ឯទេវាសាតមនោសាវេសំទេវតាទាំងឡាយក្នុងជាន់បរិណមមិតវសវាតៃបានលើសំឡេងនៃទេវតាក្នុងជាន់ណាមមានរតីហើយក៏ញាងសំឡេងឲ្យលាន់លើឡើងដោយសេចក្តីសរសើរដូចគ្នាបរិណមមិតវសវាតៃនាងទេវាណាងសានទាំងសតវាព្រហ្មកាយិកាទេវាសាតមនោសាវេសំហេតាបញ្ញវតាពីរិយនសិយ៉ាងអិសបតនេមិកតិយេអនតរាងធម្មចាកាំងបវត្តតាងាបរិវត្តិយ៉ាងសមណេនវៀព្រះមណេនវៀទេវេនវៀមីរេនវៀព្រះមុនីវៀកេនជវៀលោកាស្មន្តេទេវតាទាំងឡាយក្នុងពួកព្រមបានលើសំឡេងនៃទេវតាក្នុងចន់បរិណមមិតវសវន្តីហើយហើយលាន់ឮឡើងដូច្នេះថាចាងគឺធន់នេះអនមានចាងឯណាមួយក្រៃលែងជាងគឺសមណាក្តីព្រាមក្តីទេវណាក្តីមាក្តីប្រងក្តីអ្នកឯណានេះមួយក្តីក្នុងលោសំដែងពុំបានឡើយមានតែព្រះនាមមានប្រភាក្នុងត្រាសំដែងឲ្យក្នុងឥសិបតនមិកតិយវន្តានក្រងព្រះរាណសៃឥតិហតេនកានេនតេនមហតេនយាវព្រះមលោកាសាតោអាភូកេចេសំលេងសាធុកាលន់លើឡើងទៅដរាបដល់ព្រមមលោកកណានោក្នុងមួយរំពេញនោដោយអាកាលន់លើតតគ្នាដូច្នេះអាយ៉ាងចិត្តសហស័យលោកធាតុសង្កម្មិសម្បកម្មិសម្បវេធីទាំងមើលលោកធាតុនេះក៏ក្រើកញាប់ញ័រទាំងខាងលើទាំងខាងក្រោមនឹងញាប់ញ័រទាំងពងអបមាណោចអលារោអោពាសោលោកេបាតរហោសអតកម្មទេវានាទេវានុភាវន្តេទាំងរស្មីដ៏រុងរឿងក្រៃពេលនឹងប្រមាណមិនបានកំឡងលើទេវានុភាពនៃទេវតាទាំងឡាយក៏កើតឡើងប្រកបក្នុងលោកអតកោភគវីឧទានណាងឧទានណេសិអញ្ញាសវតភោកណ្ដញ្ញោអញ្ញាសវតភោកណ្ដញ្ញោទាំងលំដាប់ដូចព្រះធម្មមានប្រភាជាម្ចាស់ត្រង់បណ្ដើរនៅឧទាននវាចាថាកណ្ដញ្ញាមច្ចេដឹងហើយណោអកណ្ដញ្ញាបានចេះដឹងហើយណោអិតិហេទាំងអញ្ញាស្មតោកណ្ដញ្ញាសអញ្ញាកណ្ដញ្ញោទ្វេវនិមមហោសីតេព្រោះហេតុនោះវាថាអញ្ញាកោដញ្ញាហើយបានមកជាធ្ងន់នៃប្រកណ្ដញ្ញាដ៏មានអាយុព្រះធម្មចក្រពវត្តនសនចំមេមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតសាភគវតោសម្មាសម្ពុទ្ធាសនមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសង្រិកិរិយានអ្នកមានសក្ការថ្វាយបង្គំក្នុងព្រះករុណាចោមមានបង
ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងអានមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអេវំមេសុតាំងសនេញឈ្មោះធម្មចាកម្មបវន្តនសនខ្ញុំឈ្មោះអានណំបានស្ដាប់មកហើយយ៉ាងនេះថាឯកានសមយ៉ាងភគវេពីរិណសិយំវិហរតិអិសបតនេមិកតិយេសម័យមួយត្រង់គង់នៅក្នុងព្រៃអិសបតនមិកតិយវន្តចានក្រងពីរិណសិតានត្រខោភគវេបញ្ចវគិយេអនមន្តេសេព្រះដ៏មានព្រះភិយត្រង់ត្រាហៅនៅបញ្ចវគិភិក្ខុទាំងឡាយក្នុងទីនោះឯងអើយនោះចាំស្ដាប់នៅភិក្ខុនេថាទ្វេមេភិក្ខវេអន្តាបំបច្ចិតេនណសេវិតាមពីមនិលភិក្ខុទាំងឡាយអន្តធរគឺធរជាផ្លូវអាក្រក់ទាំងឡាយពីប្រការនេះបំបច្ចិនមិនគួរសាមគមគឺថាមិនគួរប្រព្រឹត្តឡើយកតមេទ្វេអន្តធរទាំងឡាយពីយ៉ាងនោះដោយមដែងយោចាយ៉ាងនុយោគធនាដែលប្រកមខ្លួនឲ្យជាប់ចំពាក់ដោយកាមក្នុងកាមទាំងឡាយហើយណជាធរធទៀមកាមមកបថយចនិកោជាធររបងបថយជនអនរិយងមិនមែនជារបងអរិយបុគ្គលទេអនន្តសង្ហេតោយោចាយ៉ាងអន្តកិលមថានុយោគធនាដែលប្រកមសេចក្តីលំបាកដល់ខ្លួនតងខោជាហេតុនាំឲ្យលំបាកកាយជារបងអរិយបុគ្គលទេអនន្តសង្ហេតោមិនប្រកបដោយប្រយោជន៍ឡើយអេតេតេខោភិក្ខវេអពោអន្តេអនុបកម្មមេឆេមៀបដិបទាកិលេសអតិសង្ខន្ធិរកករណីញាណករណីឧបសម័យយអភិញ្ញាយសម្បោធិយនំពិនិយសង្វន្តតេមនិលភិក្ខុទាំងឡាយសេចក្តីប្រតិបានជាកណ្ដាលមិនលែងអំដោយអន្តរណៃ
ពីយ៉ាងនោះឯងដែលតថាគតបានត្រាដឹងហើយជាសេចក្តីប្រតិបានធ្វើឲ្យកើនបញ្ញាចាងខោភ្នែកគឺប្រាជ្ញាធ្វើឲ្យកើនដឹងបាប្រកណ្ឌប្រមែនប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់ដើម្បីសេចក្តីដែលចំពោះដើម្បីសេចក្តីដែលដោយប្របីដើម្បីសេចក្តីរំលន់តងសតមអាចសាភិកវេមជ្ឈាមាបដិបតិតថាគតេនអភិសម្ពន្ធាចាងខោករណីញាណករណីឧបសមយអភិញ្ញាយសម្ពោធាញាណិយសង្វាតតេមនីលភិក្ខុទាំងឡាយក៏សេចក្តីប្រតិបានជាកណ្ដាលដែលតថាគតបានត្រាដឹងហើយជាសេចក្តីប្រតិបានធ្វើឲ្យកើនបញ្ញាចាងខនធ្វើឲ្យកើនសេចក្តីប្រកាន់ប្រមែនប្រព្រឹត្តដើម្បីសេចក្តីស្ងប់រងាប់ដើម្បីសេចក្តីដឹងចំពោះដើម្បីសេចក្តីដឹងដោយប្របេយដើម្បីសេចក្តីរំលន់តងនោះតាដោយមដែងអយមេវអរិយោអតហង្គិកមេកលអង្គិកមេកេធម្មដោយជាផ្លូវមានអង្គ8ដល់ប្រសាននេះឯងហៅថាសេចក្តីប្រតិបានជាកណ្ដាលសៃយដ្ឋៃទាំងអានថាង្គិកមេនោះដោយមដែងផ្លាសម្មាតន្ថេសង្កាមបសេចក្តីត្រៃរីត្រូវសម្មាវិជ្ជាសម្ដីត្រូវសម្មាសង្កាមបកានិយត្រូវសម្មាអាជីវៈកិរិយាចិញ្ចឹមជីវិនត្រូវសម្មាវិយាមោសជាយាមត្រូវសម្មាសតិសេចក្តីរលឹងត្រូវសម្មាសមាធិកិរិយាតំកល់ចិនអោយនឹងត្រូវអាយយានខោសាភិក្ខវេមេជ្ឈមាញ្ញតថាគតេនអភិសម្ពន្ធាចាងខោករណីញាណករណីឧបសមយអភិញ្ញាយសម្ពោធាយនាមពាននីយសង្វន្តតេមនីលភិក្ខុទាំងឡាយអថាង្គិកមគ្គនេះឯងដែលតថាគតបានត្រាដឹងហើយជាសេចក្តីប្រតិបានធ្វើឲ្យកើតបញ្ញាចាងខនធ្វើឲ្យកើនសេចក្តីដែងច្បាំងប្រកណ្ឌរមែងប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងំសេចក្តីដែងចំពោះដើម្បីសេចក្តីដែងដោយប្របេយដើម្បីសេចក្តីរំលន់តងឥទាំងខោបណ្ឌភិក្ខវេតងខាងអរិយសាចាងជាតិបេតោខាចរិយបេតោខាបរណំបេ
ตังขันสังกัปปะริเตวะตมขะตมมะนะสัปปายาสัปปโตขะอะปะเยหะสัมปโยโกตังขะปะเยหะวะปะโยโกตังขะสังฆังนะละปะตะตังปะตังขะสังฆะเตนะปัญจุปะตินะขันธีตังขะมะนีลภิกขุทั้งหลายจีนคือกิริยาก่อการในขันธ์เจียเหตุนามมงตรัสคือกิริยาจะกรอมเกรียนในขันธ์ก่อเจียเหตุนามมงนึกตรงมรณังคือกิริยาสิกได้สองแสงสัวตรงโตมันนอนนึงจำอ้อจันตั้งไลก็เจียเหตุนอมโมเนตองกิริยาประกอบโดยแสนนึงแสงคาตั้งไลได้เหมือนเจียตีสละลังเป็นจันกิริยาปรนประจาแสนนึงสังคาตั้งไลได้เจียตีสละลังเป็นจันก็เจียเหตุนอมโมเนตองแกลบาจองบานนึงวัฒนาม่วยให้ก็เจียเหตุนอมมองเนตองอุปาทิณขันธ์ตั้งหลายแปรมแดตถาคตสมได้ให้ได้บำรุงก่อนตองมีเจียนเจดามนี้ชมอทาตองขะอริยสัจจะอิเตียงขอปนภิกขเวตองขะสมุทโยอริยสัจจังนันติเรียกสหกตาตันตะตันตราภินันตินิสัยยะไทยตังกามมตัณหาภวตัณหาวิภวตัณหามณีลภิกขุทั้งหลายตมเองแต่ตังนึกพร้อมไม่ประกอบด้อยดำเรด้อยอำนาจในสิกใดเตรตรแอลเมียนกิริยาริเรียกน้องอารมณ์นงนงเจียพร้อมกระไดตัณหามตันนะฮะมวยเพวตันนะฮะมวยวิเพวตันนะฮะมวยตันนะฮะจังใบเนจมัวแทตองขสมุติยาอริยสัจจะอิเตียงคองโยตัสเยวตันนะฮะยะเสสวิริยกนิโรธโทจะโกปะเดเนสโกมอนติอันเนลยอมเนียลพิคอตังลายกิริยารุมลอดบองนาตันนาฮานุงใส่สอลกิริยาและบองนาตันนาฮานุงกิริยารุมลอดเจ้านาตันนาฮานุงกิริยารวยพรจาตันนาฮานุงกิริยามันเมียนอะไรดมหลอดบองเนตันนะฮะดอยอริยเมะมันอ้อยเมียนแสซอเจียดามนีไอชมัวแทตองแคนิโรธแทอริยแสจะอิเตียงทองตองแคนิโรธแทเกียมินีปฏิปเตียอริยแสจังอายเมวะอริยอแอตแหงกิกาวเมะก็ใสยะไทยเตียงสัมมาสังกัปปะสัมมาวิจาร